្ញុំបាទសេកបណ្ឌិតសូមជូនពរដល់មន្ត្រីស្ដាបាទសេចក្តីរាយការណ៍ជាបណ្ឌុកជាដំបូងនេះយើងផ្ដោតទៅលើការបាត់តំណែងតំណងឧត្តមភិសិច្ចមួយគ្រឿងនៅខេត្តពោធិ៍សាត់បាទឧត្តមភិសិច្ចមួយគ្រឿងបានបាត់ការតាក់ទងជាមួយនឹងទីបញ្ជាការកងទ័ពអាកាសនៅក្នុងភូមិសាស្ត្រជួរភ្នំក្រវាញស្ថិតនៅក្នុងខេត្តពោធិ៍សាត់និងខេត្តកោះកុងក្នុងពេលកំពុងពឹកវើបាទក្រសួងការពារជាតិកម្ពុជាបានជូនដំណឹងពីឧបតវៈហេតុនេះនៅលើទំព័រ Facebook នៅល្ងាចថ្ងៃទី13កក្កដាថាការបាត់ទំនាក់ទំនងជាមួយនឹងឧត្តមភិសិច្ចមួយគ្រឿងនេះដោយសារអាកាសធាតុមិនអំណោយផលបាទប្រភពរដាលបន្តថាបច្ចុប្បន្នកងកម្លាំងពាក់ព័ន្ធកំពុងរុករកក៏ប៉ុន្តែមិនទាន់ប្រទះឬរកឃើញឧត្តមភិសិច្ចនោះឡើយទេគិតត្រឹមល្ងាចថ្ងៃទី13ខែកក្កដានេះបាទក្រសួងបន្តថាក្រមការងារនឹងបន្តរុករកយ៉ាងសកម្មអំពីការបាត់ទំនាក់ទំនងឧត្តមភិសិច្ចមួយគ្រឿងនេះបាទយើងនឹងមានសេចក្តីតកតងនឹងប្រវត្តិរបស់លោកស្រីបុរាណីនេះដែរអ្នកសិស្សសុជីវីនឹងមានសេចក្តីរាយការណ៍លម្អិតអំពីរឿងនេះនៅពេលបន្តិចទៀតនេះសូមអញ្ជើញអស់លោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍អំពីប្រវត្តិអ្នកស្រីបុរាណីហ៊ុនសែននេះកុំខាននេះពេលបន្តិចទៀតបាទសូមអរគុណបាទឥឡូវនេះសេចក្តីរាយការណ៍បន្តទៀតនេះយើងផ្ដោតទៅលើក្រមក្រសាលរបស់សកម្មជនបរិស្ថានដែលអាជ្ញាធរក្រុងភ្នំពេញចាប់ដាក់ពន្ធនាគារនៅវិញបាទក្រមក្រសាលរបស់សកម្មជនបរិស្ថានដែលកំពុងជាប់ឃុំលើកឡើងថាពួកគាត់រងការធ្វើទុកបុកម្នេញពីមន្ត្រីពន្ធនាគារនឹងការតាមឃ្លាំមើលពីជនមិនស្គាល់មុខមិនស្គាល់អត្តសញ្ញាណជាប្រចាំបាទពួកគាត់នៅតែបន្តទាមទារឲ្យរដ្ឋាភិបាលដោះលែងសមាជិកគ្រួសារពួកគាត់ជាបន្ទាន់និងដោយគ្មានលក្ខខណ្ឌបាទយើងប្រកល់នីតិនេះជូនដល់លោកយ៉ងច័ន្ទតារារៀបការអំពីរឿងនេះជូនលោករនាងពីរដ្ឋធានីវ៉ាស៊ីនតោនក្រុមគ្រួសារសកម្មជនបរិស្ថានហោះចាត់នឹងមន្ត្រីពន្ធនាគារនៅតាមខេត្តមួយចំនួនដែលតាមឃ្លាំមើលនឹងថតរូបពួកគាត់នៅពេលពួកគាត់ជួបសួរសុខទុក្ខក្រុមគ្រួសារខណៈក្រុមគ្រួសាររបស់សកម្មជនបរិស្ថានមួយចំនួនទៀតនៅមិនទាន់បានជួបសួរសុខទុក្ខគ្រួសាររបស់ពួកគាត់នៅឡើយប្រពន្ធរបស់សកម្មជនមេដាធម្មជាតិលោកធនរដ្ឋាគឺលោកស្រីប៉ារ៉ាស្មីប្រាប់វិទ្យុអេស៊ីសេរីនៅថ្ងៃទី13កក្កដាថាលោកស្រីបានទៅជួបសួរសុខទុក្ខប្តីរបស់លោកស្រីនៅពន្ធនាគារត្រពាំងផ្លុងរួចហើយកាលពីថ្ងៃទី12កក្កដាលោកស្រីបន្តថាប្តីរបស់លោកស្រីពុំមានបញ្ហាអ្វីនោះទេនៅក្នុងពន្ធនាគារក៏ប៉ុន្តែរឿងដែលលោកស្រីហួសចិត្តនោះគឺមានមន្ត្រីពន្ធនាគារចំនួន7នាក់បានតាមថតរូបនិងកត់របាយការណ៍អំឡុងពេលលោកស្រីសន្ទនាជាមួយប្តីរបស់លោកស្រីខ្ញុំមើលឃើញថាមានការរឹតបន្តឹងតែមានតដល់នេះតែមានមនុស្សចូល6 7នាក់នៅចូលនៅចាំមើលយើង2នាក់នៅចូលចាំស្ដាប់យើងនិយាយថាយើងនិយាយអីមួយគាត់តាហើយមានអ្នកផ្សេងអង្គុយមើលដែរហើយអ្នកខ្លះមន្ត្រីខ្លះកាន់ទូរស័ព្ទថតយើងអញ្ចឹងខ្ញុំគិតថាវាជាការរឹតបន្តឹងតែដោយគ្នានេះដែរម្ដាយរបស់កញ្ញាលងគន្ធាលោកស្រីសានសរនថ្លែងថាលោកស្រីនឹងទៅជួបកូនស្រីរបស់លោកស្រីនៅថ្ងៃទី14ខែកក្កដាលោកស្រីរៀបរាប់ទាំងអ៊ូដាមក៏ថាលោកស្រីឈឺចាប់និងមិនអាចទទួលយកបាននោះទេចំពោះសកម្មភាពរបស់អាញាធរដែលចាប់កូនរបស់លោកស្រីទាំងកំរោលនោះលោកស្រីព្រួយបារម្ភចំពោះស្ថានភាពសុខភាពរបស់កូនដោយសារកូនស្រីរបស់លោកស្រីមានជំងឺចុកចង្កេះហើយមន្ត្រីពន្ធនាគារខេត្តប្រវីហៀក៏មិនឲ្យមេធាវីយកថ្នាំឲ្យកូនរបស់លោកស្រីនោះដែរពេលគេចាប់កូនខ្ញុំនោះខ្ញុំនៅឈរអោបកូនខ្ញុំពីខើដល់ពេលគេចាប់កូនខ្ញុំទៅខ្ញុំចង់ក្រាក់បេះដូងណាឃើញគេតដាក់អឹមគ្នាចាប់ដូចអរិញសត្វឆ្កែឃើញសាច់តដាក់អឹមគ្នាចឹងខ្ញុំសក់ស្លុតមែនតើលើកទី1ហើយខ្ញុំឃើញនឹងភ្នែកគេកឆក់យកពីដៃខ្ញុំទៅលើកទី1ហើយលើកមុនខ្ញុំមិនបានឃើញខ្ញុំមិនដឹងជាគេកឆក់កឆាក់អីកូនខ្ញុំប៉ុណ្ណាទេចំណែកឯម្ដាយរបស់កញ្ញាភួនកែវរស្មីគឺលោកស្រីគង់ម៉ាណិតវិញហើយដឹងថាលោកស្រីនៅមិនទាន់បានទៅជួបសួរសុខទុក្ខកូនស្រីនៅពន្ធនាគារនៅឡើយទេដោយសារតែបញ្ហាជីវភាពដូច្នេះលោកស្រីបានឲ្យកូនប្រុសរបស់លោកស្រីម្នាក់ទៀតទៅជួបសួរសុខទុក្ខជំនួសលោកស្រីលោកស្រីបញ្ជាក់ថាបច្ចុប្បន្ននេះមានជនមិនស្គាល់មុខតែមកឃ្លាំមើលផ្ទះរបស់លោកស្រីជាប្រចាំក៏ប៉ុន្តែលោកស្រីបញ្ជាក់ថាលោកស្រីមិនខ្លាចការគំរាមកំហែងនេះឡើយឯកដាពោសាត់នោះថ្ងៃមិនដំទិញមកយកព្រះបណ្ដាំទៅពោសាត់ទៀតតែចឹងវាចំណាយពេលយូរ2ថ្ងៃហ្នឹងតាំងតែដំណោ2ថ្ងៃហើយចឹងចំណាយលុយវាច្រើនដែរវា2វគ្គ2ពេញទៅអមសាហើយចឹងពេញទៅពោសាត់មួយថ្ងៃទៀតអញ្ចឹងវាថ្ងៃមែនតើហ្មងដាក់ក្នុងការទៅសួរសុខទុក្ខមកឲ្យយើងមិនទៅមានដូចរឹមអត់លុយអត់រឹមលុយហ្នឹងហ្មងអត់មានលុយទៅមើលកូនមកដល់ពេលនេះមានសាច់ញាតិនិងក្រុមការងាររបស់សកម្មជនចលនាមេដាធម្មជាតិចំនួន3នាក់រួមមានលោកយឹមលឹងហ៊ីកញ្ញាភូនកែវរស្មីនិងលោកធនដថាបានជួបជាមួយនឹងក្រុមគ្រួសារនិងក្រុមការងាររបស់ពួកគាត់ហើយដោយឡែកកញ្ញាលងគន្ធានិងលោកលីចន្ទរាវុធពួកគេនៅមិនទាន់បានជួបគ្រួសាររបស់ពួកគេនៅឡើយដោយសារតែមន្ត្រីពន្ធនាគារទាមទាររកលិខិតអនុញ្ញាតពីសាលាដំបងរាជធានីភ្នំពេញទើបអនុញ្ញាតឲ្យពួកគាត់ជួបសួរសុខទុក្ខឆ្លើយតបទៅនឹងរឿងនេះអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃលោកណុតសវណ្ណាថ្លែងថាការថតរូបនិងការកត់របាយការណ៍របស់មន្ត្រីពន្ធនាគារត្រពាំងផ្លុងគឺជារឿងត្រឹមត្រូវដើម្បីការពារសុវត្ថិភាពជនជាប់ឃុំដែលលោកថាមិនមែនជាការរំលោភសិទ្ធិសេរីភាពឡើយតែពេលដែលយើងបានឆ្លើយទៅជាជនជាប់ឃុំហើយសេរីភាពយើងគេត្រូវបានដកហូតហើយណាច្បាប់គេមិនមែនអនុញ្ញាតឲ្យយើងអាងប្រើពាក្យថាសិទ្ធិមួយម៉ាត់យើងចូលទៅធ្វើអីចែកចិត្តមិនចាច់ហើយការងារនេះគឺមន្ត្រីគាត់ធ្វើដើម្បីគ្រប់គ្រងសន្តិសុខអញ្ចឹងគាត់មិនអាចប្រើពាក្យថារំលោភសិទ្ធិបានទេណាយើងអត់មានធ្វើអីខុសច្បាប់ទេខ្ញុំស្ទាន់ជំនាញអញ្ចឹងក្នុងករណីចាំបាច់នៅណាក៏ដោយក៏គេធ្វើចឹងដែរជុំវិញរឿងនេះនាយកទទួលបន្ទុកកិច្ចការទូតនៃអង្គការសិទ្ធិមនុស្សលីកាដូលោកអំសំអាតមានប្រសាសន៍ថាការដាក់មន្ត្រីពន្ធនាគារឲ្យឈរឃ្លាំមើលការសន្ទនារបស់ក្រុមគ្រួសារសកម្មជនបរិស្ថាននេះគឺជាការដាក់សម្ពាធនិងបង្កឲ្យប៉ះពាល់ផ្លូវចិត្តរបស់ពួកគាត់
លោកបន្តថាមន្ត្រីពន្ធនាគារតាមខេត្តពុំគួរបង្កការលំបាកដល់ក្រុមគ្រួសារសកម្មជនបរិស្ថាននោះទេពីព្រោះការយកពួកគាត់ទៅឃុំនៅតាមខេត្តផ្សេងៗគ្នានេះគឺជារឿងលំបាករួចទៅហើយជាធម្មតាមន្ត្រីម្នាក់ឬក៏ពីរនាក់យ៉ាងច្រើននៅបែកបែកហ្នឹងណាកាលណាដាក់មន្ត្រីច្រើនវាជារូបភាពមួយដែលមើលទៅវាធ្វើឲ្យអ្នកក្រុមគ្រួសារដែលជួបហ្នឹងវាមិនមែនជួបដោយការសន្ទនាដោយសេចក្តីចិត្តវាមានអារម្មណ៍ភ័យខ្លាចអីទៅវិញដោយសារតែមន្ត្រីច្រើនពេកទៅវិញណាបាទអាហ្នឹងវាជាការមួយដែលធ្វើឲ្យប៉ះពាល់ទៅដល់អារម្មណ៍ឬក៏មនោសញ្ចេតនារវាងក្រុមគ្រួសារក្នុងការសន្ទនាក្នុងការជួបទៅវិញណាទន្ទឹមនឹងក្រុមគ្រួសាររបស់សកម្មជនបរិស្ថានរងការរឹតបន្តឹងសិទ្ធិសេរីភាពពីមន្ត្រីពន្ធនាគារនៅពេលពួកគាត់ទៅជួបសួរសុខទុក្ខក្រុមគ្រួសារនេះបរិបទខ្មែរនៅក្រៅប្រទេសនោះវិញពួកគាត់នៅតែបន្តទាមទារឲ្យតុលាការដោះលែងសកម្មជនបរិស្ថានទាំង5នាក់ដោយឥតលក្ខខណ្ឌនៅក្នុងការទាមទារឲ្យដោះលែងសកម្មជនបរិស្ថាននេះពរដ្ឋខ្មែររស់នៅប្រទេសជប៉ុនបាននាំគ្នាពាក់អាវដែលមានរូបសកម្មជនបរិស្ថានចំនួន5នាក់នៅក្នុងគោលបំណងចូលរួមកាន់ទុក្ខយុត្តិធម៌ដែលបានស្លាប់បាត់ទៅហើយនិងបានទាមទារឲ្យតុលាការដោះលែងពួកគេជាបន្ទាន់ក្រៅពីនេះមានប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសមួយចំនួនទៀតពួកគាត់បាននាំគ្នាតែងនិពន្ធជាបទចម្រៀងបង្ហាញអំពីការកាត់ក្តីដោយអយុត្តិធម៌និងអ្នកខ្លះទៀតបង្ហោះវីដេអូថ្កោលទោសតុលាការដែលស្ថិតនៅក្រោមអធិបតេយ្យគណៈបកកណ្ដាលអំណាចជាបន្តបន្ទាប់ខ្ញុំយ៉ងច័ន្ទដារ៉ាវិទ្យុអេស៊ីសេរី Washington បាទលោកនាងកញ្ញាជាទីមេត្រីលោកនាងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកបាទសេចក្តីរាយការណ៍ជាបន្តទៅទៀតនេះយើងផ្ដោតទៅលើស្ថានភាពរស់នៅរបស់ប្រជាពលរដ្ឋនៅតាមបណ្ដោយប្រឡាយបឹងត្របែកនេះវិញបាទប្រជាពលរដ្ឋរស់នៅក្នុងសហគមន៍សាមគ្គីរុងរឿងដែលរស់នៅជាប់ប្រឡាយបឹងត្របែកក្នុងភូមិ5សង្កាត់ផ្សារដើមថ្កូវខណ្ឌចំការមនប្រមាណ40គ្រួសារបរិស័ទទទួលយកសំណងពីអាជ្ញាធររាជធានីភ្នំពេញជាថ្នូវឲ្យពួកគាត់រស់រើដំណើរឋានចេញទៅរស់នៅកន្លែងផ្សេងបាទនៅថ្ងៃទី13កក្កដានេះក្រមប្រជាពលរដ្ឋបាននាំគ្នាលើករូបថតគ្រួសារតកូហ៊ុនដើម្បីស្នើសុំឲ្យមានការអភិវឌ្ឍនៅនឹងកន្លែងបាទសូមលោកលានទស្សនាសេចក្តីរាយការណ៍តវ៉ារបស់ប្រជាពលរដ្ឋនៅតំបន់ប្រឡាយនៅបឹងត្បែកនោះដូចតទៅអត់យកមកដាក់ពី3000យកមកធ្វើអីចឹងទេជួលទេដាក់ចឹងអត់តាដាក់បីជើងអស់ហើយ1000ខ្ញុំនិយាយទៅខ្ញុំអួលដើមកងមកដោយសារបញ្ហាអញ្ញាធមគេនឹងចង់ដោះស្រាយនៅក្នុងមូលដ្ឋានខ្ញុំនឹងគេថាអភិវឌ្ឍគេរៀបចំអភិវឌ្ឍប្រឡាយទឹកក៏មិនតែប៉ះពាល់នំនៅឋានរបស់ប្រជាពលរដ្ឋនៅក្នុងសហគមន៍ពួកខ្ញុំហើយគេមានសំណងឲ្យក្នុងមួយគ្រួសារតែ2000ឬក៏1500ផ្ទះតាមផ្ទះតូចផ្ទះធំក៏ប៉ុន្តែពួកខ្ញុំអត់ដឹងថាយកថវិកាតិចតួចស្រួចដើមនឹងត្រូវកន្លែងនៅបានទេសូមឲ្យរកដំណោះស្រាយឲ្យពួកខ្ញុំឲ្យបានសមរម្យដើម្បីរកទីកន្លែងរស់នៅឲ្យបានសមរម្យផងពីព្រោះ1000ឬក៏2000គ្រាន់តែថ្លៃរស់រើក៏វាអត់គ្រប់ដែរណាពួកខ្ញុំរស់នៅទីនេះមិនមែន5ឆ្នាំឬក៏6ឆ្នាំអត់ទេគឺពួកខ្ញុំរស់នៅជាង20ឆ្នាំហើយចាប់តាំងពី88មកទល់បច្ចុប្បន្នទេបងអត់ទេគាត់ឲ្យមកអត់សមស្របនឹងពួកខ្ញុំសុំទៅស្នារីរដ្ឋាភិបាលជួយដល់ពួកខ្ញុំផងឲ្យពួកខ្ញុំអភិវឌ្ឍនៅកន្លែងពួកកន្លែងនេះជាកន្លែងជីវិតរបស់ពួកខ្ញុំបើពួកខ្ញុំចាញ់ពីកន្លែងហ្នឹងទៅមិនដឹងទៅនៅណាទេពួកកន្លែងហ្នឹងមានទឹកមានភ្លើងមានសាលារៀនមានផ្សារពួកខ្ញុំអាចរស់បានហើយឲ្យពួកខ្ញុំចាញ់ពីកន្លែងហ្នឹងពួកខ្ញុំមិនដឹងទៅនៅណាទេដូចស្ដឹងមានជ័យមកគេសុំអភិវឌ្ឍនឹងកន្លែងបានចុះចំណាយបឹងត្បែកនេះមានតែប៉ុណ្ណឹងនេះហេតុអីបានសុំមិនបានមានតែ49គ្រួសារទេហើយពួកខ្ញុំនៅក្នុងសហគមន៍សាមគ្គីរុងរឿងពួកខ្ញុំទាំងអស់គ្នានឹងសូមអភិវឌ្ឍនៅនឹងកន្លែងដែលសារចេញទៅអត់ដឹងទៅនៅខាងណាទេសិតតែអត់មានផ្ទះមានសុបាយទេហើយសិតតែពួកក្រីក្រទាំងអស់កញ្ញាជាទីមេត្រីជាបន្តទៅទៀតនេះសូមបងវាយអារម្មណ៍អស់លោកនាងទៅមើលការប្រពខូប8ឆ្នាំនៃគិតកម្មលោកបណ្ឌិតកាន់លៃនៅឯប្រទេសអូស្ត្រាលីនៅវិញបាទគ្រួសាររបស់លោកបណ្ឌិតកាន់លៃនិងប្រជាពលរដ្ឋខ្មែររួមទាំងតំណាងរាស្ត្រអូស្ត្រាលីនៅតែបន្តទាមទារឲ្យរដ្ឋាភិបាលកម្ពុជាបើកការស៊ើបអង្កេតដោយឯករាជ្យនិងម៉ត់ចត់ដើម្បីរកអ្នកបញ្ជាឬក៏អ្នកទទួលខុសត្រូវចំពោះការបាញ់សម្លាប់លោកបណ្ឌិតកាន់លៃបាទពួកគាត់ចាត់ទុកយុត្តិធម៌កន្លងមកថាជាយុត្តិធម៌ខ្លាំងខ្លាយការបន្តទាមទារនេះធ្វើឡើងក្នុងពិធីរំលឹកខួប8ឆ្នាំនៃគិតកម្មលើអ្នកវិភាគនយោបាយនិងសង្គមដល់3ឈ្មោះរូបនេះបាទយើងប្រកល់នៅទីនេះជូនដល់លោកថាថៃរាយការណ៍អំពីរឿងនេះជូនលោកនាងពីរដ្ឋធានីពីក្រុងមែលប៊នភរិយានិងកូនកូនបណ្ឌិតកាំឡៃដែលកំពុងរស់នៅប្រទេសអូស្ត្រាលីបានរៀបចំពិធីបុណ្យរំលឹកខួប8ឆ្នាំនៃគិតកម្មបណ្ឌិតកាំឡៃនៅព្រឹកថ្ងៃសៅរ៍ទី13ខែកក្កដានៅទីស្នាក់ការសមាគមខ្មែរស្ថិតក្នុងតំបន់ Springwell ក្រុងមែលប៊នពិធីនេះមានអ្នកចូលរួមប្រមាណ100នាក់ក្នុងនោះមានតំណាងសហគមន៍ខ្មែរលោកជាយហុនលោកហុងលីមតំណាងគណៈបកសង្គ្រោះជាតិតំណាងអង្គការសង្គមស៊ីវិលព្រមទាំងតំណាងរាស្ត្រអូស្ត្រាលីគឺលោកតាក់មីហៀងនិងលោកជូលិនហៀលជាដើមក្រៅពីការរៀបចំពិធីឧទ្ទិសកុសលជូនវិញ្ញាណក្ខន្ធបណ្ឌិតកាំឡៃតាមបែបព្រះពុទ្ធសាសនាហើយនោះអ្នកចូលរួមបានរំលឹកពីស្នាដៃនិងវីរភាពលោកបណ្ឌិតកាំឡៃព្រមទាំងបន្តទាមទារយុត្តិធម៌ពិតប្រាកដជូនលោករួមទាំងទាមទារឲ្យដោះលែងសកម្មជនចលនាមេដាធម្មជាតិទាំង5នាក់ដែលកំពុងជាប់ឃុំព្រះរាជបណ្ឌិតកាំឡៃគឺអ្នកស្រីប៊ូរចនាថ្លែងទាំងអូលដើមកោថាបើទោះបីជាពេលវេលាកន្លងផុតទៅ8ឆ្នាំនិងបើទោះបីជាអ្នកស្រីមិននិយាយចេញជាសាធារណៈក្តីក៏លោកស្រីនៅតែជឿចាប់ដដាលមកទល់ពេលនេះ
លោកស្រីប្រាប់វិទ្យុអស៊ីសេរីបន្ថែមថាលោកស្រីអរគុណចំពោះព្រះសង្ឃយុវជននិងពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសដែលបន្តប្រារព្ធខួបបណ្ឌិតកែមលីជារៀងរាល់ឆ្នាំលោកស្រីបើកទូលាយនិងអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរបន្តប្រារព្ធខួបបណ្ឌិតកែមលីតទៅទៀតព្រោះនេះជាសិទ្ធិដោយកុំយកចិត្តទុកដាក់ចំពោះសាររារាំងរបស់លោកកែមរដ្ឋិសិទ្ធិនិងយុវជនដែលចោះចូលបម្រើរដ្ឋាភិបាលចំពោះរឿងយុតិធម៌វិញលោកស្រីប៊ូរចនាយល់ឃើញដោយពលរដ្ឋទូទៅដែរថារដ្ឋាភិបាលសប្តាហ៍នេះមិនអាចផ្ដល់យុតិធម៌ជូនបណ្ឌិតកែមលីនិងគ្រួសាររបស់លោកស្រីឡើយតែកម្ពុជាយើងសម្រាប់តែអ្នកដែលជឿឆ្អាជាមួយប្រទេសជាតិគឺមិនទទួលបានយុតិធម៌ឯងហ្នឹងហើយហើយខ្ញុំនៅតែរងចាំការទាមទារយុតិធម៌ហ្នឹងខ្ញុំនៅតែរងចាំមើលខ្ញុំនៅតែទៀតនៅតែចង់បានហើយយើងក៏គ្នាសង្ឃឹមថានឹងអ្វីដែលយុតិធម៌ហ្នឹងនឹងលើកឡើងនឹងគេស្រាវជ្រាវនឹងដែលទាំងដែលរដ្ឋាភិបាលថ្មីតែទៅឡើងហ្នឹងគឺគាត់មិនខ្វល់គេមិនបចោលណាគេគិតថាខេតកោដែលសម្រាប់លោកបណ្ឌិតហ្នឹងគឺគេដាក់ចូលគុកហើយអញ្ចឹងគេគិតថាខេតកោហ្នឹងគឺគេរងយុតិធម៌យើងបានហើយតែសម្រាប់ខ្ញុំដូចខ្ញុំបាននិយាយចឹងតាំងពីអើយមកតាំងពីថ្ងៃគាត់ស្លាប់លៀបខេតកោហ្នឹងគេមិនទទួលស្គាល់ទេពីព្រោះយើងដឹងថាគឺជាខេតកោខ្លាញ់ខ្លាយសម្បត្តិនិមិត្តដែលគេរៀបចំណាមិនមែនតែគ្រូសាបណ្ឌិតកែមលៃនោះទេបរិវត្តខ្មែរភាកច្រើននៅលើពិភពលោកក៏នៅតែនឹកស្ដាយស្រណោះរូបលោកនិងនៅតែអ៊ូលដាំកោដដែលនៅពេលរំលឹកខូបនៃការបាញ់សម្លាប់បណ្ឌិតកែមលៃម្ដងលើពីនេះពួកគាត់រឹតតែផ្ទុះកំហឹងនិងឈឺចាប់ឥតឧបមានៅពេលដែលរដ្ឋាភិបាលរបស់ត្រកូលហ៊ុនប្រងើយកន្តើយនៅក្នុងការរោគយុតិធម៌ពិតប្រាកដជន់ជន់រងគ្រោះហើយព្យាយាមបន្សាបកិត្តិយសនិងគេឈ្មោះបណ្ឌិតកែមលៃតំណាងរាជសហព័ន្ធអូស្ត្រាលីលោក Julian Hill ថ្លែងថាករណីឃាតកម្មលើបណ្ឌិតកែមលីជាឃាតកម្មនយោបាយដូច្នេះទៅរយៈពេល8ឆ្នាំមកនេះភរិយានិងកូនប្រុសទាំង5នាក់របស់បណ្ឌិតកែមលីមិនដែលទទួលបានយុត្តិធម៌ពិតប្រាកដនោះទេលោកបន្តថាវាជារឿងអាម៉ាស់បំផុតដែលរបបលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតមិនអនុញ្ញាតឲ្យមានការស៊ើបអង្កេតឲ្យបានត្រឹមត្រូវសមរម្យដើម្បីរកឲ្យឃើញអ្នកណាជាអ្នកនៅពីក្រោយការបញ្ជាឲ្យបាញ់សម្លាប់គាត់និងមូលហេតុនៃការសម្លាប់នេះឡើយសមាជិកសភាសហព័ន្ធរូបនេះបន្តថាបណ្ឌិតកែមលីបានពាក់លីជីវិតរបស់លោកដើម្បីនិយាយទាមទារឲ្យមានការគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យដូច្នេះពលរដ្ឋខ្មែរគ្រប់រូបគួរតែគោរពចំពោះការលះបង់និងតម្លៃរបស់គាត់ដោយនាំគ្នាបន្តចងចាំនិងនិយាយទាមទារយុត្តិធម៌ជូនគាត់We will not stop remembering. We will not stop speaking up for justice. យើងនៅតែចងចាំនិងនៅតែនិយាយទាមទារយុត្តិធម៌ជូនលោកកែមលីរបបក្រុងភ្នំពេញបានបដិសេធមិនឲ្យមានការស៊ើបអង្កេតជាលក្ខណៈអន្តរជាតិនិងមិនផ្តល់យុត្តិធម៌ជូនបណ្ឌិតកែមលីដែលត្រូវបានគេធ្វើឃាតក្រោមហេតុផលនយោបាយកន្លងមកបើទោះបីជាយើងដឹងថារបបលោកហ៊ុនម៉ាណែតនឹងមិនអាចធ្វើអ្វីឲ្យល្អជាមួយក្តីក៏បេះដូងយើងនៅតែសង្ឃឹមខ្លះថានឹងមានការផ្លាស់ប្ដូរជាវិជ្ជមានខ្លះប្រហែលជាមានលំហសេរីភាពសម្រាប់សង្គមស៊ីវិលប្រហែលជាពលរដ្ឋអាចមានសិទ្ធិបញ្ចេញមតិប្រហែលជាកម្ពុជានឹងមិនពុករលួយខ្លាំងក្លាទៀតនោះទេប៉ុន្តែបើទល់ពេលនេះគ្មានសញ្ញាល្អនោះទេថ្មីៗនេះអូស្ត្រាលីទើបតែប្រតិកម្មចំពោះការកាត់ទោសយុវជនចលនាមេដាធម្មជាតិដោយអយុត្តិធម៌គ្មានសញ្ញាល្អទេសម្រាប់យុត្តិធម៌នៅកម្ពុជាក្នុងពិធីនេះដែរអ្នកខ្លុំមើលសិទ្ធិមនុស្សនិងសង្គមលោកសង្សានការណានិងប្រធានសមាគមខ្មែររដ្ឋវីកតូរីយ៉ាលោកជាយូហុនលើកឡើងស្រដៀងគ្នាថាពួកលោកនិងពលរដ្ឋខ្មែរជុំវិញពិភពលោកនៅតែចងចាំជានិច្ចនិងសោកសង្រេងនៅថ្ងៃដែលឃាតករបាញ់ប្រហារផ្ដាច់ជីវិតបណ្ឌិតកែមលីដែលពួកគាត់ចាត់ទុកជាវីរបុរសនិងជាធនធានដ៏ល្អឯករបស់ជាតិខ្មែរលោកជាយូហុនយល់ថាប្រសិនបើលោកកែមលីនៅមានជីវិតហើយខ្លាចជាមេដឹកនាំប្រទេសកម្ពុជាគឺពលរដ្ឋខ្មែរប្រកាសជានឹងមានសំណាងល្អជាងរស់នៅក្រោមរបបដឹកនាំដោយត្រកូលហ៊ុនសប្តាហ៍ដែលបរិបទរបស់យើងហ្នឹងយើងមិនត្រូវដាក់ស្គមទេបាទបណ្ដាំរបស់លោកហ្នឹងគឺបានប្រាប់ហើយថាយើងត្រូវជុំទឹកភ្នែកហើយយើងត្រូវបន្តដំណើររបស់យើងតទៅមុខទៀតគឺថាពេលនេះយើងមិនត្រូវដាក់ស្គមទេយើងត្រូវតែធ្វើដំណើរបន្តទៅទៀតដើម្បីតបារកអធិបតេយ្យប្រទេសតៃហើយនឹងសន្តិភាពដល់ប្រទេសកម្ពុជាមិនមែនសន្តិភាពរបៀបសក់ថ្ងៃនេះទេបាទចំណែកអតីតតំណាងរាស្ត្រអូស្ត្រាលីដើមកំណើតខ្មែរនិងជាប្រធានសហព័ន្ធអូស្ត្រាលីសាជីវកម្មលោកហុងលឹមវិញលោកថ្លែងទាំងអ៊ូដាំកនៅពេលនិយាយដល់បណ្ឌិតកែមលីលោកហុងលឹមចាត់ទុកលោកបណ្ឌិតកែមលីជារតនបុគ្គលក្នុងប្រវត្តិសាស្ត្ររបស់ខ្មែរខ្ញុំធម្មនិយាយថាពុកម្ដាយយុសាខ្ញុំម្ដាយយុបាទប៉ិនដល់លឿននឹងគេស្ដាប់គាត់ខ្ញុំប្រពន្ធខ្ញុំគួយតបងគាត់ឈុំដល់កែតែយុបងយុបអូនដឹកថាមនុស្សនេះគឺជាមនុស្សដែលគេមិនសម្លាប់ទេនៅសក់ណាក៏គេមិនសម្លាប់ដែរព្រោះជាមនុស្សកម្រក្រៅពីនេះលោកហុងលឹមក៏រិះគន់ខ្លាំងខ្លាំងដែរចំពោះរដ្ឋាភិបាលលោកហ៊ុនម៉ាណែតដែលបានប្រើប្រាស់ប្រព័ន្ធតុលាការកាត់ទោសនិងចាប់ឃុំខ្លួនសកម្មជនចលនាមេដាធម្មជាតិទាំង5នាក់ទាំងកំរោលជាមួយគ្នានេះសមាជិករដ្ឋសភារដ្ឋវីកតូរីយ៉ាលោកតាក់មីងហៀងអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរទាំងអស់បន្តនឹករលឹកដល់វីរភាពនិងការពលីជីវិតរបស់បណ្ឌិតកែមលីដោយសារស្មារតីជាតិនិយមរបស់គាត់លើពីនេះលោកអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរជុំវិញពិភពលោកត្រូវបន្តរួបរวมគ្នាទាមទារឲ្យមានការផ្តន្ទាទោសអ្នកប្រព្រឹត្តនិងអ្នកពាក់ព័ន្ធក្នុងអំពើឃាតកម្មបណ្ឌិតកែមលីឲ្យបានពេញលេញតាមផ្លូវច្បាប់អ្វីដែលជាការទៀនទារបស់យើងនៅក្នុងថ្ងៃនេះក្រៅពីការគោរពវិញ្ញាណខណ្ឌហ្នឹងគឺតែយើងនឹងត្រូវធ្វើអ្វីទៀតដើម្បីរក្សាយើងហៅថាកម្ដៅភាសាអង់គ្លេសថា maintain your rage គឺរក្សានូវកំហឹងកំហឹងហ្នឹងគឺមិនមែនបានសេចក្តីថាស្អប់ទៅលើបុគ្គលឬមួយក៏ស្អប់ទៅលើរបបណាទេក៏ប៉ុន្តែគឺជាកំហឹងដែលយើងស្អប់នៅអំពើអយុត្តិធម៌គឺជាកំហឹងដែលយើងត្រូវតែចោទប្រកាន់នៅក្នុងបេះដូងថា
ប្រទេសកម្ពុជាគួរតែមានភាពប្រសើរជាងនេះពីព្រោះថាប្រជាជនខ្មែរយើងរាប់លានអ្នកគឺបានឆ្លងកាត់នៅរបបប្រល័យពូជសាសន៍3ឆ្នាំ8ខែ20ថ្ងៃនេះគឺយើងបានដឹងច្បាស់ថាវាលំបាកយ៉ាងណាវាវេទនាយ៉ាងណាហើយដូច្នេះហើយយើងមិនចង់ឃើញឲ្យមានអំពើអយុត្តិធម៌អំពើព្រៃផ្សៃទាំងអស់នោះកើតឡើងទៅលើបុគ្គលណាផ្សេងៗទៀតដូចដែលយើងកំពុងតែឃើញបន្តកើតឡើងក្រៅពីទីក្រុងមែលប៊ននេះប្រជាពលរដ្ឋខ្មែររស់នៅទីក្រុងស៊ីដនីក៏បានជួបជុំរៀបចំពិធីបុណ្យរំលឹកគូបណ្ឌិតកែមលីនៅវត្តខេមរៈសារ៉ាមដែរក្នុងគោលបំណងរំលឹកវីរភាពនិងទាមទារយុត្តិធម៌ជូនបណ្ឌិតកែមលីព្រមទាំងទាមទារឲ្យដោះលែងសកម្មជនបរិស្ថានកាលនៅមានជីវិតបណ្ឌិតកែមលីគឺជាអ្នកហ៊ាននិយាយការពិតប្រឆាំងនឹងក្រុមអ្នកមានអំណាចនៅកម្ពុជាដើម្បីពុះប្រហែតនៃអំពើយុត្តិធម៌និងសិទ្ធិមនុស្សសម្រាប់ពលរដ្ឋក្រីក្រនិងជនងាយរងគ្រោះមិនតែប៉ុណ្ណោះបណ្ឌិតកែមលីត្រូវបានគេមើលឃើញថាជាអ្នកហ៊ានចេញមុខតស៊ូប្រឆាំងនឹងអំពើលួចទ្រព្យសម្បត្តិជាតិនិងធនធានជាតិដ៏លោភលន់ហួសប្រមាណប្រព្រឹត្តដោយអិសរាជជននយោបាយនៃគណៈបកកណ្ដាលអំណាចជាពិសេសគ្រួសារលោកហ៊ុនសែនដោយសារតែលោកហ៊ានលះបង់ជីវិតដើម្បីលាតត្រដាងអំពីការពិតទាំងនេះហើយទើបបានជាប្រជាជនកម្ពុជាទាំងក្នុងប្រទេសនិងក្រៅប្រទេសនៅតែចងចាំយ៉ាងជ្រាលជ្រៅក្នុងបេះដូងរបស់ពួកគាត់អំពីវីរភាពរបស់បណ្ឌិតកែមលីនិងតែងរៀបចំពិធីរំលឹកគូបជារៀងរាល់ឆ្នាំខ្ញុំថាថៃពីទីក្រុងមែលប៊នបាទលោកនេះកញ្ញាជាទីមេត្រីតេតងនឹងរឿងប្ររូបខួប8ឆ្នាំនៃគិតកម្មលើលោកបណ្ឌិតកែមលីនេះដែរយើងនៅមានសេចក្តីរាយការណ៍មួយទៀតពីក្រុងបាត់ដំបងនៅវិញបាទព្រះសង្ឃគង់នៅវត្តមួយចំនួននៅក្រុងបាត់ដំបងបារម្ភពីសុវត្ថិភាពដោយសារតាញាធរនិងចៅអធិការវត្តកម្រិតកំហែងនិងប្រមានបណ្ដឹងចេញពីវត្តក្រោយពីនិមន្តចូលរួមកម្មវិធីរំលឹកខួប8ឆ្នាំនៃគិតកម្មលើលោកបណ្ឌិតកែមលីកាលពីថ្ងៃទី10ខែកក្កដាកន្លងទៅបាទមន្ត្រីសិទ្ធិមនុស្សអំពាវនាវដល់អាញាធរពាក់ព័ន្ធឲ្យបញ្ឈប់ធ្វើទុកបុកម្នេញទៅលើព្រះសង្ឃហើយងាកមកបើកលំហសិទ្ធិសេរីភាពឲ្យប្រជាពលរដ្ឋឲ្យបានពេញលេញឡើងវិញបាទយើងប្រកល់នាទីនេះជូនដល់លោកច័ន្ទដារ៉ូរាយការណ៍អំពីរឿងនេះជូនលោកនាងដូចតទៅព្រះសង្ឃគង់នៅតាមបណ្ដាវត្តមួយចំនួននៅក្រុងបាត់ដំបងបារម្ភខ្លាចអាញាធិការនឹងចៅអធិការបណ្ដឹងចេញពីវត្តឬប្រឈមនឹងការចាប់សឹកចំពោះព្រះសង្ឃដែលបានចូលរួមការងារលើកកម្ពស់សិទ្ធិមនុស្សនិងយុត្តិធម៌នៅក្នុងសង្គមព្រះដាច់ប្រគុណហេងហាក់មានថេរដីកាប្រាប់វត្ថុអាស៊ីស្រីនៅថ្ងៃទី13ខែកក្កដាថាអាញាធិការនឹងថ្នាក់ដឹកនាំវត្តមួយចំនួននៅក្នុងក្រុងបាត់ដំបងមិនពេញចិត្តនឹងសកម្មភាពរបស់ព្រះសង្ឃចូលរួមសកម្មភាពនៅក្នុងកិច្ចការងារជួយជាតិនិងប្រជាពលរដ្ឋនោះទេដោយព្រះអង្គនិងព្រះសង្ឃផ្សេងទៀតបានរងការចាប់ប្រកាន់ថាធ្វើសកម្មភាពបម្រើឲ្យគណៈបកនយោបាយបង្កអសន្តិសុខសណ្ដាប់ធ្នាប់សង្គមនិងធ្វើឲ្យប៉ះពាល់ដល់មុខមាត់វត្តអារាមទៅវិញព្រះអង្គអះអាងថាសមាជិកស្លៀកពាក់ស៊ីវិលនៅមូលដ្ឋានជាច្រើនអ្នកបានទៅឃ្លាំមើលដល់វត្តចំណែកមន្ត្រីក្រសួងមហាផ្ទៃចូលជួបចៅអធិការឲ្យដាក់សម្ពាធលើព្រះសង្ឃដែលចូលរួមកម្មវិធីរំលឹកខួប8ឆ្នាំនៃគិតកម្មបណ្ឌិតកែមលីកាលពីពេលថ្មីៗនេះព្រះអង្គបន្តថាថ្នាក់ដឹកនាំវត្តមួយចំនួនដូចជានៅវត្តដំរីសនៅក្នុងក្រុងបាត់ដំបងបានគម្រាមកំហែងនឹងប្រមានបណ្ដាញព្រះសង្ឃមួយអង្គព្រះនាមរិទ្ធីចេញពីវត្តថែមទៀតបែរជាលោកមិនលើកទឹកចិត្តឲ្យលោកបន្តបង្អាក់លោកជាយើងគម្រាមកំហែងមិនឲ្យព្រះសង្ឃចូលរួមកិច្ចការងារសង្គមឬក៏រួមចំណែកនឹងការលើកកម្ពស់សិទ្ធិមនុស្សមិនត្រឹមតែប៉ុណ្ណោះហើយក៏សោកស្ដាយសម្រាប់អាញាធរដែរហើយដែលគាត់ព្យាយាមគម្រាមកំហែងព្យាយាមតាមដានព្យាយាមដាក់សម្ពាធមកលើព្រះសង្ឃគ្រប់រូបភាពមិនឲ្យព្រះសង្ឃចូលរួមកិច្ចការងារសង្គមព្រះដាច់ប្រគុណមានថេរដីកាបន្ថែមថាការរឹតបន្តឹងលើសិទ្ធិសេរីភាពនេះបានធ្វើឲ្យព្រះអង្គរួមជាមួយព្រះសង្ឃដទៃទៀតព្រួយបារម្ភអំពីសុវត្ថិភាពបោះបង់ការសិក្សានិងបានរារាំងដល់ការងាររបស់ព្រះសង្ឃជាដើមតាមសំបិនបាទដែរសម្រាប់ត្រីសង្ឃឬក៏បងគ្រូអាចារ្យទៅការគ្រប់ព្រះអង្គសូមឲ្យទុកបាក់ចិត្តបើកទៅទីឲ្យទលាយហើយឲ្យឈរនៅលើភាពត្រឹមត្រូវចូលរួមគ្រប់គ្រងព្រះសង្ឃដែលលោកស្នេហាជាតិព្រះសង្ឃដែលចង់ចូលរួមសកម្មភាពលើកកម្ពស់សិលធម៌សង្គមហ៊ាននិយាយការពិតលាតត្រដាងការពិតនៅក្នុងសង្គមហើយក៏សូមបិណ្ឌបាទតែញោមអាញាធោដូចគ្នាសូមកុំព្យាយាមគម្រាមកំហែងសូមកុំព្យាយាមបិទសិទ្ធិសេរីភាពព្រះសង្ឃក្នុងការចូលរួមសកម្មភាពនៅក្នុងសង្គមព្រះសង្ឃប្រជាពលរដ្ឋនិងយុវជននៅខេត្តបាត់ដំបងចិត40នាក់នឹងអង្គកាលពីថ្ងៃទី10ខែកក្កដាបានធ្វើធម្មយាត្រាអប់រំសិល5ចេញពីសួនច្បារលោកសខេងចំពោះទៅកាន់វិមានឯករាជ្យដើម្បីឧទ្ទិសដល់វិញ្ញាណក្ខន្ធបណ្ឌិតកែមលីប៉ុន្តែកម្មវិធីដោយសន្តិវិធីនោះត្រូវបានអាជ្ញាធរតាមក្លំមើលហើយក្រោយចប់កម្មវិធីក៏មានជនស៊ីវិលតាមដានព្រះសង្ឃទៅដល់វត្តផងដែរវត្តជូអាស៊ីស្រីមិនអាចតេតឹងណែនាំពាក្យក្រសួងធម្មការនិងសាសនាលោកសេងសុមនីនិងអភិបាលខេត្តបាត់ដំបងលោកសុកលូដើម្បីសាកសួរជំវិញរឿងនេះបានទេនៅថ្ងៃទី13ខែកក្កដាជំវិញរឿងនេះអនុប្រធានផ្នែកសិទ្ធិមនុស្សដីធ្លីនិងធនធានធម្មជាតិនៃសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកយិនមេងលីក៏សម្គាល់ថាការគម្រាមកំហែងបំផិតបំភ័យឬដាក់សម្ពាធលើព្រះសង្ឃដែលចូលរួមកិច្ចការងារសង្គមតែងតែកើតឡើងដដែលនៅខេត្តបាត់ដំបងលោកមើលឃើញថាព្រះសង្ឃបានដើរតួនាទីសំខាន់ដូចជាការអប់រំទូន្មានដល់ប្រជាពលរដ្ឋឲ្យប្រព្រឹត្តអំពើល្អលើកកម្ពស់សីលធម៌សង្គមនិងការគោរពសិទ្ធិមនុស្សជាដើមមន្ត្រីសិទ្ធិមនុស្សរូបនេះបញ្ជាក់ថាសកម្មភាពទាំងនោះគឺជាការអនុវត្តសិទ្ធិសេរីភាពដោយប្រជាពលរដ្ឋទូទៅនៅក្នុងសង្គមប្រជាធិបតេយ្យដែលធានាដោយរដ្ឋធម្មនុញ្ញដូច្នេះអាជ្ញាធរពាក់ព័ន្ធគួរបញ្ឈប់ការធ្វើទុកបុកម្នេញលើប្រជាពលរដ្ឋនិងព្រះសង្ឃដែលហ៊ានចូលរួមការងារដើម្បីផលប្រយោជន៍ជាតិពេលដែលព្រះអង្គចូលរួមសកម្មភាពសង្គមនឹងតែងតែមានការគម្រាមកំហែងតែងតែមានការឲ្យធ្វើកិច្ចសន្យាឲ្យឈប់ចូលរួមកិច្ចការសង្គមហើយធ្វើឲ្យព្រះអង្គមានការព្រួយបារម្ភអានោះយើងមើលឃើញថាវាទៅជាការគម្រាមកំហែងការបិទសិទ្ធិសេរីភាពទៅលើព្រះអង្គវិញដោយប្រើប្រាស់លើអំណាចប្រើប្រាស់លើទូនាទីដែលអត់មានច្បាប់ចែងបាទក
កន្លងមកព្រះសង្ឃមួយចំនួនត្រូវបានអាជ្ញាធរបកកណ្ដាលអំណាចមួបង្កាច់គេឈ្មោះតាមយីយីនិងតាមចាប់ប្រកាយដូចជាប្រដាច់ប្រគុណបុត្របន្ទិញប្រដាច់ប្រគុណលួនសវ៉ាត់និងប្រដាច់ប្រគុណនូសុធាជាដើមចំណែកព្រះសង្ឃមួយចំនួនដែលមិនបានភៀសប្រកាយទៅក្រៅប្រទេសនោះត្រូវបានអាជ្ញាធរចាប់សឹកនិងបញ្ជូនទៅឃុំខ្លួននៅពន្ធនាគារដោយសារតែព្រះអង្គបានចូលរួមយ៉ាងសកម្មក្នុងកិច្ចការងារសង្គមការពារសិទ្ធិមនុស្សនិងការពារធនធានធម្មជាតិមន្ត្រីសិទ្ធិមនុស្សនិងអ្នកខ្លាំមើលទទូចឲ្យអាជ្ញាធរបញ្ឈប់ការលាបពណ៌ចាប់ប្រកាន់នឹងគម្រាមកំហែងលើព្រះសង្ឃដែលគ្រាន់តែធ្វើការងារដើម្បីឲ្យសង្គមមានយុត្តិធម៌និងចង់ឲ្យរដ្ឋាភិបាលងាកមកដើរតាមគន្លងប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សនិងជំរុញឲ្យអ្នកនយោបាយគ្រប់ភាគីទាំងអស់ងាកមកផ្សះផ្សាជាតិឡើងវិញខ្ញុំបាទចន្ទរោវុទ្ធ្យុអាស៊ីសេរីទំនាក់ទំនងរវាងកម្ពុជានិងវៀតណាមវិញម្ដងបាទមេរៀននាំកម្ពុជានិងមេរៀននាំវៀតណាមបញ្ញាបន្តរឹតចំណងមិត្តភាពនិងពង្រឹងលើកិច្ចសហប្រតិបត្តិការរួមគ្នាឲ្យកាន់តែស៊ីជម្រៅបើទោះបីជាមានភាពចម្រូងចម្រាសលើគម្រោងប្រជាធិបតេយ្យយ៉ាងណាក្តីបាទអ្នកខ្លាំមើលនិងមន្ត្រីគណបកប្រឆាំងលើកឡើងថារដ្ឋាភិបាលត្រកូលហ៊ុនទោះបីជាលំអៀងផ្នែកនយោបាយទៅរកប្រទេសចិនកុម្មុយនីសយ៉ាងណាក្តីក៏ប៉ុន្តែពួកគេមិនអាចទាត់ចោលវៀតណាមបានឡើយដោយសារតែវៀតណាមជាអ្នកលើកបន្ទប់លោកហ៊ុនសែនឲ្យដឹកនាំកម្ពុជាក្រោយរបបខ្មែរក្រហមដួលរលំបាទយើងប្រកល់នៅទីនេះជូនដល់លោកយ៉ងចន្ទរាមានសេចក្តីរាយការណ៍មួយទៀតអំពីរឿងនេះជូនលោករនាងទីរដ្ឋធានី Washington ក្រុមមេដឹកនាំកម្ពុជានិងវៀតណាមបដិញ្ញាបន្តរត់ចំណងមិត្តភាពឲ្យកាន់តែស៊ីជម្រៅក្រោយពីភាគីវៀតណាមថ្មីៗនេះបានសម្ដែងក្តីព្រួយបារម្ភចំពោះគម្រោងប្រជាធិបតេយ្យរបស់កម្ពុជាថាអាចគំរាមកំហែងផ្នែកសេដ្ឋកិច្ចនិងសន្តិសុខរបស់វៀតណាមនៅក្នុងជំនួបជាមួយប្រធានាធិបតីវៀតណាមលោកតូលឹមនៅថ្ងៃទី13កក្កដាលោកនាយរដ្ឋមន្ត្រីហ៊ុនម៉ាណែតបានលើកឡើងអំពីការបន្តការពង្រឹងលើកិច្ចសហប្រតិបត្តិការចំនួន5ចំណុចសំខាន់ៗនៅក្នុងនោះរួមមានការពង្រឹងវិស័យនយោបាយការទូតក្នុងកម្រិតខ្ពស់វិស័យពាណិជ្ជកម្មវិនិយោគកិច្ចសហប្រតិបត្តិការការពារជាតិនិងសន្តិសុខក្រៅពីនេះភាគីទាំងពីរក៏បានលើកឡើងអំពីកិច្ចសហការរួមគ្នាដើម្បីទប់ស្កាត់បញ្ហាជួញដូរមនុស្សឆ្លងដែនលបែងឆោបោកតាមប្រព័ន្ធអនឡាញនិងបញ្ហាឈានដល់ការបញ្ចប់ការបោះបង្គោលព្រំដែនគោកជាដើមប្រធានាធិបតីវៀតណាមលោកតូលឹមបានមកបំពេញទស្សនកិច្ចនៅកម្ពុជាចាប់ពីថ្ងៃទី12ដល់ថ្ងៃទី13កក្កដាគឺស្របពេលដែលកម្ពុជានឹងប្រកាសបើកការដ្ឋានសាងសង់គម្រោងប្រជាធិបតេយ្យហ្វូណននៅខែសីហាខាងមុខនេះខណៈគម្រោងមួយនេះវៀតណាមបានចោទថាអាចនឹងបង្កផលប៉ះពាល់ដល់ផលប្រយោជន៍វៀតណាមនិងសម្រួលឲ្យមានវត្តមានយោធាចិននៅកម្ពុជាកាន់តែជ្រៅនៅក្នុងជំនួបជាមួយប្រធានាធិបតីវៀតណាមកាលពីថ្ងៃទី12កក្កដាប្រធានប្រសិទ្ធិកម្ពុជាលោកហ៊ុនសែនបានស្នើដល់ភាគីវៀតណាមឲ្យបន្តលើកិច្ចសហប្រតិបត្តិការវិស័យអប់រំនិងជួយអភិវឌ្ឍធនធានមនុស្សរបស់កម្ពុជាភាគីកម្ពុជានិងវៀតណាមក៏បានបដិញ្ញាបន្តរួមគ្នាពង្រឹងនិងអភិវឌ្ឍលើវិស័យកិច្ចសហប្រតិបត្តិការការពារជាតិឲ្យកាន់តែទូលំទូលាយនិងមិនអនុញ្ញាតឲ្យកងកម្លាំងបរទេសប្រើប្រាស់ប្រទេសណាមួយធ្វើជាឈ្នន់ដើម្បីបំផ្លាញឬរំលោភដែនអធិបតេយ្យប្រទេសណាមួយឡើយលោកហ៊ុនសែនបានសរសេរនៅក្នុង Facebook របស់លោកថាលោកក៏មិនភ្លេចគុណវៀតណាមដែលបានជួយវាយប្រួររំលំរបបខ្មែរក្រហមនោះផងដែរតកតុងទៅនឹងរឿងនេះអ្នកតាមដានភូមិសាស្ត្រនយោបាយតំបន់អាស៊ីអាគ្នេយ៍និងប៉ាស៊ីហ្វិកលោកសេងវ៉ាន់លីមានប្រសាសន៍ថាប្រធានាធិបតីវៀតណាមអាចនឹងលើកយកបញ្ហាគម្រោងប្រជាធិបតេយ្យហ្វូណនទៅជួបមុខជជែកជាមួយនឹងក្រុមមេដឹកនាំកម្ពុជាពីព្រោះលោកថាគម្រោងដ៏ចម្រុងចម្រាសមួយនេះហាក់បានធ្វើឲ្យទំនាក់ទំនងនៃប្រទេសទាំងពីរល្អកកនារយៈពេលចុងក្រោយនេះទន្ទឹមគ្នានេះលោកថាការបំពេញទស្សនកិច្ចរបស់មេដឹកនាំកម្ពុជាវៀតណាមនៅកម្ពុជានៅពេលនេះវៀតណាមទំនងជាចង់ជជែកជាមួយនឹងភាគីកម្ពុជាទៅលើបញ្ហាភូមិសាស្ត្រនយោបាយនិងការពង្រីកឥទ្ធិពលរបស់ចិនខណៈបញ្ហាសម្បត្តិចិនខាងត្បូងកាន់តែឡើងកម្ដៅខ្លាំងបញ្ជាអំពីសារសំខាន់ការវិនិយោគនៅក្នុងដំណងកិច្ចសហការផ្នែកសេដ្ឋកិច្ចក៏ជាផ្នែកមួយដែលជំរុញឲ្យប្រទេសដៃថ្មីរបស់វៀតណាមសម្រេចចិត្តធ្វើដំណើរទស្សនកិច្ចមកកាន់កម្ពុជាហើយមានរឿងជាច្រើនទៀតដែលបង្ហាញអំពីសារសំខាន់នៅក្នុងដំណងរវាងកម្ពុជានិងវៀតណាមដូចជាបញ្ហាព្រំដែនឲ្យបញ្ចប់រួចរាល់ដើម្បីការពារចំនួនមួយដែលអាចកើតមាននៅពេលអនាគតបញ្ហាអាកាសវិវត្តដូចជាគម្រោងជីវភ្នំដែលប៉ះពាល់លំហូរទឹកទន្លេមេគង្គមួយទៀតខ្ញុំគិតថាក៏អាចប្រកបដំណាប់ទៅលើបញ្ហាតំបន់ដូចជាបញ្ហាសម្បត្តិចិនខាងត្បូងដែលសម្បត្តិចិនខាងត្បូងជាបញ្ហាក្តៅខ្ញុំគិតថាដំណើរទស្សនកិច្ចរបស់ប្រទេសដៃវៀតណាមក៏អាចនឹងលើកឡើងទៅព័ន្ធរកវល់វត្តជូអាស៊ីស្រីមិនអាចតាក់ទងអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាលោកជុំសន្តិរីដើម្បីសាកសួរអំពីបញ្ហានេះបន្ថែមបានទេនៅថ្ងៃទី13កក្កដាជុំវិញរឿងនេះអតីតតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិលោកអ៊ុំសំអានមើលឃើញថាវៀតណាមនៅតែចង់មានឥទ្ធិពលលើកម្ពុជាហើយការមកបំពេញទស្សនកិច្ចរបស់ប្រធានាធិបតីវៀតណាមនៅកម្ពុជាពេលនេះវៀតណាមចង់រំលឹកឲ្យក្រុមគ្រួសារលោកហ៊ុនសែនបន្តដឹងគុណវៀតណាមដែលលើកបន្ទប់លោកហ៊ុនសែនឲ្យដឹកនាំកម្ពុជាលោកប្រួយបារម្ភថាតាមរយៈដំណើរទស្សនកិច្ចនេះកម្ពុជានិងវៀតណាមនឹងបង្កើនការរឹតចំណងមិត្តភាពបន្ថែមទៀតដែលជាអធិបុលមិនល្អដល់ជោគវាសនាកម្ពុជានាពេលអនាគតនៅទស្សនកិច្ចរបស់ប្រធានាធិបតីវៀតណាមនឹងផ្ដល់ភាពអវិជ្ជមានមកដល់កម្ពុជាព្រោះប្រធានាធិបតីវៀតណាមនឹងស្នើឲ្យកម្ពុជានឹងផ្ដល់ភាពស្របច្បាប់ទៅដល់ជនជាតិវៀតណាមដែលរស់នៅកម្ពុជាបញ្ហានេះនឹងបង្កគ្រោះថ្នាក់ចំពោះកម្ពុជានៅពេលអនាគតអាចនឹងប៉ះពាល់ទៅដល់បូរណភាពដែនដីរបស់កម្ពុជាយ៉ាងណាក៏ដោយលោកហ៊ុនសែនទោះបីជាគាត់អែបចិនក៏ដោយក៏ប៉ុន្តែគាត់មិនអាចចោលវៀតណាមនោះទេព្រោះវៀតណាមជាអតីតច្បាយនៃរបស់លោកហ៊ុនសែនណាហើយលោកហ៊ុនសែនក៏នៅតែអរគុណវៀតណាមដែរស្អំចិត្តវៀតណាមដោយទី1គឺកាត់ដីខ្មែរយើងទៅឲ្យវៀតណាមទី2ផ្ដល់ភាពស្របច្បាប់ទៅដល់ជនជាតិវៀតណាមដែលរស់នៅកម្ពុជាកម្ពុជានិងវៀតណាមមិនទាន់បានចេញសេចក្តីថ្លែងការណ៍ដែលបង្ហាញពីលទ្ធផលរួមគ្នានៃដំណើរទស្សនកិច្ចរបស់ប្រធានាធិបតីវៀតណាមនៅកម្ពុជានេះនៅឡើយទេគិតត្រឹមជប់ថ្ងៃទី13កក្កដា
តើតើតំណាងទស្សនៈកិច្ចរបស់ប្រធានាធិបតីវៀតណាមមកកម្ពុជានេះសមាគមខ្មែរកម្ពុជាក្រមដើម្បីសិទ្ធិមនុស្សនិងអភិវឌ្ឍកាលពីថ្ងៃទី9ខែកក្កដាបានដាក់ញត្តិទៅកាន់ប្រធានព្រឹទ្ធសភាលោកហ៊ុនសែនប្រធានរដ្ឋសភាអ្នកស្រីឃុនសូដារីនិងលោករដ្ឋមន្ត្រីហ៊ុនម៉ាណែតស្នើឲ្យជជែកជាមួយនឹងភាគីវៀតណាមឲ្យផ្តល់កិច្ចគាំពារដល់ប្រជាពលរដ្ឋខ្មែរក្រមឲ្យដោយវៀតណាមផ្ដាំផ្ញើដល់រដ្ឋាភិបាលកម្ពុជាឲ្យទទួលខុសត្រូវលើប្រជាពលរដ្ឋវៀតណាមដែលកំពុងរស់នៅលើទឹកដីកម្ពុជានោះដែរសមាគមខ្មែរកម្ពុជាក្រោមស្នើឲ្យក្រុមមេដឹកនាំកម្ពុជាលើកយកបញ្ហាខ្មែរក្រោមដែលកំពុងរស់នៅក្រោមការត្រួតត្រារបស់វៀតណាមហើយជួបប្រទះបញ្ហាជាច្រើនដូចជាការរើសអើងពូជសាសន៍ការធ្វើទុកបុកម្នេញនិងការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរទៅជាជែកជាមួយនឹងប្រធានាធិបតីថ្មីរបស់វៀតណាមនេះផងដែរខ្ញុំយ៉ងច័ន្ទដារាវិទ្យុអាស៊ីសេរី Washington បាទលោកនាងកញ្ញាជាទីមេត្រីសេចក្តីរាយការណ៍ជាបន្តទៅទៀតនេះក៏តាក់ទងនឹងប្រទេសវៀតណាមដែរបាទសហព័ន្ធខ្មែរកម្ពុជាក្រោមបានបញ្ជូនតំណាងយុវជនខ្មែរក្រោមទៅចូលរួមកិច្ចប្រជុំយន្តការអ្នកជំនាញស្ដីពីសិទ្ធិរបស់ជនជាតិដើមដើម្បីផ្ដល់អនុសាសន៍មួយចំនួនតាមរយៈក្រមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិដល់រដ្ឋភាគីវៀតណាមឲ្យគោរពសិទ្ធិជនជាតិដើមបាទសូមលោករនាងទស្សនាសេចក្តីរាយការណ៍របស់លោកយុនសមៀនអំពីរឿងនេះពីរដ្ឋធានី Washington I now give the floor to Emily Hang from the Kumas Kampuchea Krom Federation. យុវតីខ្មែរកម្ពុជាក្រោមបានប្រើប្រាស់កិច្ចប្រជុំយន្តការអ្នកជំនាញស្ដីពីសិទ្ធិជនជាតិដើមរបស់អង្គការសហប្រជាជាតិផ្នែកសិទ្ធិមនុស្សនៅទីក្រុងសាណែវប្រទេសស្វីសដើម្បីទាមទារឲ្យវៀតណាមអនុវត្តនូវការបដិញ្ញាចិត្តរបស់ខ្លួនក្នុងការលើកកម្ពស់សេចក្តីប្រកាសស្ដីពីសិទ្ធិជនជាតិដើមដែលត្រូវបានអង្គការសហប្រជាជាតិអនុម័តកាលពីឆ្នាំ2007ហើយវៀតណាមក៏បានចូលរួមអនុម័តសេចក្តីប្រកាសនេះដែរទោះបីជាវៀតណាមបច្ចុប្បន្នជាសមាជិកនៃឧត្តមស្នងការក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិក្តីក៏ប្រទេសនេះរំលោភបំពានជនជាតិដើមជាពិសេសខ្មែរក្រោមដែលកំពុងរស់នៅលើទឹកដីកំណើតយន្តការអ្នកជំនាញស្ដីពីសិទ្ធិជនជាតិដើមហៅកាត់ថា MRIP បានបង្កើតឡើងកាលពីឆ្នាំ2007យន្តការនេះមានកិច្ចប្រជុំមួយឆ្នាំម្ដងហើយមានរយៈពេល5ថ្ងៃយន្តការនេះសម្រាប់ផ្ដល់ជំនាញនិងដំបូន្មានដល់ក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិជួយភាគីរដ្ឋនៃប្រទេសហត្ថលេខីឲ្យសម្រេចបានការការពារនិងលើកកម្ពស់សិទ្ធិជនជាតិដើម Now I'd like to give the floor Commerce Cambodia Krom Federation Puthiene Kim ខ្លាំងទៅកាន់កិច្ចប្រជុំយន្តការអ្នកជំនាញស្ដីពីសិទ្ធិរបស់ជនជាតិដើមកាលពីដើមសប្តាហ៍នេះអ្នកនាងកឹមពុទ្ធនីមានប្រសាសន៍ថាដោយសារតែសង្គ្រាមទឹកដីខ្មែរក្រោមត្រូវបានបាត់បង់វៀតណាមដែលជាជនជាតិផ្សេងមកតាំងទីលំនៅនៅលើទឹកដីកម្ពុជាក្រោមបានព្យាយាមបំបត្តិអត្តសញ្ញាណខ្មែរក្រោមនៅលើទឹកដីកំណើតទីខ្មែរក្រោម people were left on their own ខ្មែរក្រោមត្រូវបានគេទុកចោលឲ្យរស់នៅដោយខ្លួនឯងប៉ុន្តែពួកយើងនៅតែអាចតស៊ូជំនះដើម្បីសុខមាលភាពនិងទឹកដីរបស់យើងកិច្ចខិតខំប្រឹងប្រែងរបស់យើងដើម្បីព្យាយាមស្ដារសហគមន៍ជនជាតិដើមឡើងវិញតែត្រូវបានគេលាបពណ៌ថាជាគំនិតបដិបត្តិប្រឆាំងរដ្ឋាភិបាលវៀតណាមដោយការប្រើប្រាស់មាត្រា331នៃបទឧក្រិដ្ឋកម្មវៀតណាមដើម្បីចាប់ប្រកាន់យើងការប្រឌិតអំពីកិច្ចខិតខំប្រឹងប្រែងឲ្យមានសិទ្ធិស្វ័យសម្រេចនេះធ្វើឲ្យប៉ះពាល់ដល់ការតស៊ូរបស់យើងក្នុងនាមជាជនជាតិដើមនិងផាត់យើងចាញ់ពីដំណើរការនីតិបញ្ញត្តិជាក់ស្ដែងមកក្រុមចំនួន13នាក់រួមមានទាំងព្រះសង្ឃពុទ្ធសាសនារបស់យើងត្រូវបានគេខាត់ខ្លួននិងចាប់ខ្លួនតែគ្រាន់តែធ្វើការអប់រំមកក្រុមអំពីសិទ្ធិជាមូលដ្ឋានរបស់អង្គការសហប្រជាជាតិស្ដីពីសិទ្ធិជនជាតិដើមជាអកុសលអ្នកជាប់ឃុំជាជនជាតិដើមរបស់យើងមិនទទួលបានសិទ្ធិនៃការកាត់ក្តីដោយយុត្តិធម៌ឬជំរើសណាមួយដើម្បីទទួលបានសេវាកម្មផ្នែកច្បាប់ឡើយទង្វើនេះបណ្ដាលឲ្យមានការរើសអើងធ្ងន់ធ្ងរទៅលើជនជាតិដើមបន្ថែមទៀតក្នុងជួររដ្ឋាភិបាលអ្នកនាងកឹមពុទ្ធនីក៏ស្នើឲ្យអ្នកជំនាញអង្គការសហប្រជាជាតិជំរុញឲ្យវៀតណាមបូកបញ្ចូលជនជាតិដើមខ្មែរក្រោមនៅក្នុងយន្តការស្វែងរកសន្តិភាពតាមរយៈការផ្ដល់អតិភិបការរក្សានិងឲ្យរស់ឡើងវិញនៅភាសានិងប្រពៃណីខ្មែរក្រោមស្រដៀងគ្នានេះដែរកញ្ញាអ៊ីមលីឋានហងប្រាប់កិច្ចប្រជុំថាវៀតណាមមានកំហុសក្នុងការបដិសេធអនុញ្ញាតឲ្យខ្មែរក្រោមទទួលបានឋានៈជាជនជាតិដើមកញ្ញាបន្តថាវៀតណាមពូកែលាក់ពុតមិនអនុវត្តសេចក្តីប្រកាសជាសកលស្តីពីជនជាតិដើមដែលវៀតណាមជាភាគីប្រទេសហត្ថលេខីមួយដែរកម្មវិធីដែលត្រូវចាប់ផ្ដើមធ្វើដើម្បីទទួលស្គាល់សិទ្ធិជនជាតិដើមនៅតែគ្មានដំណើរការនៅឡើយប៉ុន្តែយើងត្រូវបានគេបង្ខំឲ្យទទួលយកអត្តពលរបស់ពួកគេហើយវប្បធម៌និងប្រពៃណីខ្មែរក្រោមត្រូវបានគេបំផ្លាញដីស្រែចម្ការរបស់យើងត្រូវបានគេរឹបអូសភាសាខ្មែរក៏ត្រូវបានដកចេញពីស្ថាប័នអប់រំហើយការប្រតិបត្តិសាសនាព្រះពុទ្ធក៏រងការរើសអើងយុវជនខ្មែរក្រោមក៏ត្រូវបានសមាជិកវៀតណាមចាប់ដាក់ពន្ធនាគារដោយសារតែការចែកចាយឯកសាររបស់អង្គការសហប្រជាជាតិស្ដីពីជនជាតិដើមជុំវិញរឿងនេះប្រធាននាយកដ្ឋានព័ត៌មានសហព័ន្ធខ្មែរកម្ពុជាក្រោមព្រះភិក្ខុសឹងយើងរតនាមានថ្នាក់នៃការថាតាមរយៈយុទ្ធនាការតស៊ូមតិលើឆាកអន្តរជាតិនេះអង្គការសហប្រជាជាតិនិងសហគមន៍អន្តរជាតិនឹងជំរុញឲ្យវៀតណាមគោរពទូនាទីខ្លួនជាម្ចាស់ហត្ថលេខីនៃសេចក្តីប្រកាសជាសកលស្ដីអំពីជនជាតិដើម
បលតផលដែលយុវជនខ្មែរក្រមទទួលបាននោះគឺទី1បានសិក្សារៀនសូត្រអំពីច្បាប់សិទ្ធិមនុស្សអន្តរជាតិបើទី2គឺបានបទពិសោធន៍អំពីអង្គការសហប្រជាជាតិក្នុងការតស៊ូមតិលើឆាកអន្តរជាតិបើទី3បានលើកទឹកចិត្តដល់យុវជនខ្មែរក្រមដែលកំពុងតែរស់នៅក្រមនៅមណានិគមយួននោះគឺហ៊ានក្រោកតស៊ូមតិការពាររក្សានៅអត្តសញ្ញាណជាជនជាតិដើមនៅដែនដីកម្ពុជាក្រមបបច្ចុប្បន្នសហព័ន្ធខ្មែរកម្ពុជាក្រោមកំពុងប្រើប្រាស់យន្តការអន្តរជាតិដើម្បីជំរុញឲ្យវៀតណាមទទួលស្គាល់ខ្មែរក្រោមជាជនជាតិដើមនិងមានសិទ្ធិស្វ័យសម្រេចខ្មែរកម្ពុជាក្រោមនៅទូទាំងពិភពលោកក៏កំពុងធ្វើយុទ្ធនាការទាមទារឲ្យវៀតណាមដោះលែងប្រសង់និងសកម្មជនសិទ្ធិមនុស្សដែលត្រូវវៀតណាមចាប់ដាក់ពន្ធនាគារដោយសារតែទាមទារសិទ្ធិស្វ័យសម្រេចខ្ញុំយុនសាមៀនវិទ្យុអាស៊ីសេរីប្រធានាទីវ៉ាស៊ីនតោន Peace cannot be complete without addressing the historical and ongoing injustices faced by indigenous communities. Thank you.ទីមេត្រីយើងនៅមានសេចក្តីរាយការណ៍ថ្មីមួយទៀតដែលនិយាយអំពីលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតប្រកាសចាប់វិធានការច្បាប់លើអ្នកទាំងឡាយណាដែលប្រមូលផ្ដុំគ្នាធ្វើបាតកម្មប្រឆាំងរដ្ឋាភិបាលតាក់ទងទៅនឹងការផ្សព្វផ្សាយព័ត៌មានដែលថារដ្ឋាភិបាលអនុញ្ញាតឲ្យក្រុមហ៊ុនអគ្គិសនីវៀតណាមនិងចិនធ្វើអាជីវកម្មដឹកជញ្ជូននៅកម្ពុជាបាទប្រតិកម្មនេះធ្វើឡើងបន្ទាប់ពីសារព័ត៌មាន VOD ផ្សាយថាលោកហ៊ុនម៉ាណែតបើកផ្លូវឲ្យក្រុមហ៊ុនវៀតណាមធ្វើអាជីវកម្មដឹកភ្ញៀវនៅក្នុងប្រទេសកម្ពុជាបាទយើងប្រកល់នេះជូនដល់កញ្ញាខាន់លក្ខណារាយការណ៍អំពីរឿងនេះជូនលោកនាងដូចតទៅតាមរយៈសារសម្លេងចិត្ត3នាទីនៅលើទំព័រ Facebook របស់លោកនៅថ្ងៃទី13ខែកក្កដានេះលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតបានអះអាងថាការផ្សព្វផ្សាយដែលថារដ្ឋាភិបាលផ្ដល់អាជ្ញាប័ណ្ណឲ្យក្រុមហ៊ុនរថយន្តអគ្គិសនីរបស់វៀតណាមឬចិនបើកអាជីវកម្មដឹកជញ្ជូននៅកម្ពុជានោះគឺជាព័ត៌មានមិនពិតលោកថាលោកបានទទួលព័ត៌មានពីប្រភពច្បាស់ការមានមនុស្សមួយក្រុមតូចកំពុងគៀងគរអ្នករត់ម៉ូតូដុបនិងរត់រមាក់កង់3នៃសេដ្ឋកិច្ចក្រៅប្រព័ន្ធឲ្យធ្វើបាតកម្មប្រឆាំងរដ្ឋាភិបាលដោយផ្អែកលើព័ត៌មានមិនពិតនេះ2023កន្លងទៅនេះតែខ្ញុំបានបញ្ជាក់ច្បាស់ថារាជរដ្ឋាភិបាលបណ្ដាលបានផ្ដល់អាជ្ញាប័ណ្ណឲ្យរថយន្តតាក់ស៊ីអគ្គិសនីពីប្រទេសវៀតណាមឬបរទេសមកធ្វើអាជីវកម្មនៅកម្ពុជាទេហើយកម្ពុជាបន្តមានតម្រូវការឲ្យក្រុមហ៊ុនបរទេសមកធ្វើការវិនិយោគដើម្បីធ្វើក្រុមហ៊ុនតាក់ស៊ីអគ្គិសនីនៅកម្ពុជាទេលោកហ៊ុនម៉ាណែតបញ្ជាក់ថាបើមានការបន្តធ្វើសកម្មភាពប្រមូលផ្ដុំមនុស្សធ្វើបាតកម្មនិងទទួលខុសត្រូវចំពោះមុខច្បាប់បើអស់លោកនៅតែបន្តសកម្មភាពយកព័ត៌មានដែលបំភ្លៃការពិតនេះធ្វើជាកម្មវត្ថុសម្រាប់ប្រើប្រាស់ក្នុងចេតនាអាក្រក់តាមរយៈការប្រមូលផ្ដុំមនុស្សធ្វើបាតកម្មអស់លោកនឹងត្រូវទទួលខុសត្រូវចំពោះមុខច្បាប់រាជរដ្ឋាភិបាលមិនអាចឲ្យអស់លោកធ្វើអ្វីស្រេចតែចិត្តប្រតិកម្មព្រមានរបស់លោកហ៊ុនម៉ាណែតនេះធ្វើឡើងបន្ទាប់ពីមានការផ្សាយរបស់សារព័ត៌មាន VOD កាលពីថ្ងៃទី12ខែកក្កដាថាលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតបើកផ្លូវឲ្យធ្វើអាជីវកម្មយានយន្តអគ្គិសនីក្រោយបដិសេធកាលពីឆ្នាំមុនជំវិញការអនុញ្ញាតឲ្យក្រុមហ៊ុនវៀតណាមដឹកជញ្ជូនភ្ញៀវនៅតំបន់ប៉ូលសេដ្ឋកិច្ចចំនួន3នៅក្នុងប្រទេសកម្ពុជាដោយប្រើរថយន្តចំនួន 2,500 គ្រឿងដើរដោយធម្មពលអគ្គិសនីតាមសេចក្តីសម្រេចរបស់រដ្ឋាភិបាលចុះថ្ងៃទី29ខែឧសភាឆ្នាំ2024គឺនិយាយអំពីការដាក់ឲ្យប្រើប្រាស់នៅគោលនយោបាយជាតិស្ដីពីការអភិវឌ្ឍវិស័យយានយន្តអគ្គិសនីពីឆ្នាំ2024ដល់ឆ្នាំ2030គោលនយោបាយអភិវឌ្ឍវិស័យយានយន្តអគ្គិសនីរដ្ឋាភិបាលបានបញ្ជាក់អំពីការអនុញ្ញាតឲ្យក្រុមហ៊ុនបរទេសនាំចូលរថយន្តអគ្គិសនីចូលមកធ្វើអាជីវកម្មដឹកជញ្ជូនភ្ញៀវនៅប្រទេសកម្ពុជាទេប៉ុន្តែលើកឡើងទាក់ទងនឹងការកែច្នៃការផលិតគ្រឿងអេឡិចត្រូនិកការបង្គុំនិងដំឡើងយានយន្តនិងឧស្សាហកម្មដែលប្រើប្រាស់បច្ចេកវិទ្យាខ្ពស់ជាងមុនតាមគោលនយោបាយជាតិរបស់រដ្ឋាភិបាលយានយន្តអគ្គិសនីដែលត្រូវកែច្នៃផលិតនិងដំឡើងនៅកម្ពុជានោះរដ្ឋាភិបាលសម្ដៅដល់ប្រភេទយានយន្តដើរដោយម៉ូតូអគ្គិសនីនិងប្រើប្រាស់អាគុយដើម្បីស្តុកថាមពលប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកវ៉ាន់ពៅប្រាប់វិទ្យុអេស៊ីសេរីនៅថ្ងៃទី13ខែកក្កដាថាលោកភ្ញាក់ផ្អើលនៅពេលដែលលើការព្រមានរបស់នាយករដ្ឋមន្ត្រីពីព្រោះលោកដែលធ្វើការផ្ទាល់ជាមួយអ្នករត់ម៉ូតូដុបរមាក់កង់3និងតាក់ស៊ីមិនបានដឹងព័ត៌មាននៃការប្រមូលផ្ដុំតវ៉ាអ្វីឡើយលោកថាតាមច្បាប់ប្រជាពលរដ្ឋមានសេរីភាពសម្ដែងមតិទាក់ទងនឹងការមិនសប្បាយចិត្តរបស់ពួកគាត់ដែលពួកគាត់យល់ឃើញថាប៉ះពាល់ពួកគាត់បាទប៉ិនណាក្នុងសង្គមប្រជាធិបតេយ្យរដ្ឋាភិបាលត្រូវស្ដាប់សំឡេងនិងសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋហើយរដ្ឋធម្មនុញ្ញក៏បានចែងដែរថារាល់សេចក្តីស្នើរបស់ប្រជាពលរដ្ឋត្រូវបានពិនិត្យដោះស្រាយយ៉ាងម៉ត់ចត់ពីអង្គការរដ្ឋហើយបើគាត់គ្នាបារម្ភខ្លាចប៉ះពាល់ដល់សេដ្ឋកិច្ចគ្នាហើយបាយជាពមានចាត់វិធានការអញ្ចឹងវាជារឿងមួយដែលហាក់ដូចជាដើរប្រះចាក់ឆ្ងាយពីកណ្ដុងប្រជាធិបតេយ្យនិងកណ្ដុងនៃការសម្ដែងសេរីភាពសម្ដែងមតិណាអ្នកខ្លុំមើលលើកឡើងថាទោះបីជាមានការផ្សព្វផ្សាយលៀងខ្លះហើយមានការតវ៉ារបស់ប្រជាពលរដ្ឋពីព្រោះពួកគាត់បារម្ភពីការខូចខាតផលប្រយោជន៍របស់ពួកគាត់ក៏ដោយក៏រដ្ឋាភិបាលពុំមានសមត្ថកិច្ចប្រកាសកំចាត់ប្រជាពលរដ្ឋនោះទេប៉ុន្តែត្រូវមានទូនីតិដោះស្រាយដោយអហិង្សានិងគោរពសេចក្តីស្នើរបស់ប្រជាពលរដ្ឋឲ្យស្របតាមខ្លឹមសារនិងស្មារតីរដ្ឋធម្មនុញ្ញនិងគោរពគោលការណ៍សិទ្ធិមនុស្សអន្តរជាតិខ្ញុំខណ្ឌលក្ខណាវិទ្យុអេស៊ីសេរីបាទលោកនាងកញ្ញាជាទីមេត្រីជាបន្តទៅទៀតនេះយើងមកដឹង